រុស្ស៊ីអាងថាបានទម្លាក់យន្តហោះត្រូន២គ្រឿងរបស់អ៊ុយក្រែននៅទីក្រុងមូស្គូរុស្ស៊ីនៅថ្ងៃច័ន្ទនេះបាននិយាយថាខ្លួនបានបាញ់ទម្លាក់យន្តហោះត្រូន២គ្រឿងរបស់អ៊ុយក្រែនក្នុងដែនអាកាសនៃទីក្រុងមូស្គូដោយមានយន្តហោះត្រូន១គ្រឿងបានធ្លាក់នៅក្បែរអាកាសក្រសួងការ២ជាតិរុស្ស៊ីនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន ASP នៅថ្ងៃច័ន្ទទី24ខែកក្កដាឆ្នាំ2023នេះ កាវិយប្រហារដោយយន្តហោះត្រូននេះកើតមានឡើងតែមួយថ្ងៃប៉ុណ្ណោះបន្ទាប់ពីទីក្រុងគៀវបានសន្យាសងសឹកចំពោះការវាយប្រហារដោយមីស៊ីលរបស់រុស្ស៊ីលើទីក្រុងកំពង់ផែអូដេសាឆ្លើយតបទៅនឹងការវាយប្រហារនេះដែរក្រសួងការបរទេសរុស្ស៊ីបានគូរបញ្ជាក់ដូចនេះថាការ ponpon ធ្វើសកម្មភាពភេរវកម្មរបស់របបទីក្រុងគៀវដោយប្រើប្រាស់យន្តហោះត្រូន២គ្រឿងវាយប្រហារលើโกដៅនៅលើទឹកដីនៃទីក្រុងមូស្គូ ត្រូវបានទប់ស្កាត់យន្តហោះត្រូន2គ្រឿងរបស់អ៊ុយក្រែនត្រូវបាញ់ទម្លាក់ឲ្យมันមានអ្នកស្លាប់និងរងរបួសនោះឡើយគូបញ្ជាក់ថាបើតាមទីភ្នាក់ងារសារព័ត៌មានរុស្ស៊ី TAS យន្តហោះត្រូន1គ្រឿងត្រូវបានបាញ់ទម្លាក់នៅក្បែរអាកាសន័យក្រសួងការពារជាតិរុស្ស៊ី REA 1គ្រឿងទៀតបានធ្លាក់នៅសង្កាត់ពាណិជ្ជកម្ម1នៅតាមដងផ្លូវលីខាឆេវ៉ាជាផ្លូវដ៏សំខាន់មួយក្នុងទីក្រុងមូស្គូកាវីប្រហាដោយយន្តហោះត្រូននេះ បានកាត់ឡើងនៅម៉ោង4ទីព្រលឹមនៅថ្ងៃច័ន្ទនេះ រដ្ឋមន្ត្រីការបរទេសអាមេរិកលោកអង់តូនីភ្លីងខេនបាននិយាយថាខណៈអ៊ុយក្រែនដណ្ដើមបានមកវិញនៅទឹកដី50%ដែលរុស្ស៊ីបានដណ្ដើមកាន់កាប់ក្នុងសង្គ្រាមឆ្លៀនពីនរបស់ខ្លួនទីក្រុង كي វកំពុងប្រឈមមុខនឹងការប្រយុទ្ធដ៏លំបាកដើម្បីទទួបានជ័យជម្នះបន្ថែមទៀតនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន ASP នៅថ្ងៃច័ន្ទទី24ខែកក្កដាឆ្នាំ2023នេះ ការកត់សម្គាល់ខាងលើរបស់លោកអង់តូនីភ្លីងខេនធ្វើឡើងនៅក្នុងបົດសម្ភាសន៍ជាមួយទូរទស្សន៍ CNN កាលពីថ្ងៃអាទិត្យចុងសប្តាហ៍កន្លងទៅនេះថ្លែងនេះឱកាសនោះប្រមុខការទូតអាមេរិករូបនេះបានគូបញ្ជាក់ដូចនេះថាទឹកដី50%ដែលត្រូវបានរៀបអូសក្នុងការឈ្លានពានត្រូវបានដំឡើងយកវិញតែវាពិតជាលំបាកហើយលទ្ធផលនឹងមិនអាចសម្ដែងបាននៅសប្តាហ៍ក្រោយឬ២សប្តាហ៍ខាងមុខនោះទេយើងនៅតែត្រូវទន្ទឹងរង់ចាំមើល ហើយខ្ញុំគិតថាអាចច្រើនខែទៅមុខទៀតដោយឡែកនៅពេលត្រូវបានសាក់សួរថាតើអ៊ុយក្រែននឹងទទួលបានយន្តហោះចម្បាំង F15 ផលិតដោយសហរដ្ឋអាមេរិកដែរឬទេលោកភ្លីង কেই នបានឆ្លើយថាអ៊ុយក្រែននឹងទទួលបានយន្តហោះចម្បាំងនេះគូបញ្ជាក់ថាការពីរចុងខែមិថុនាកន្លងទៅប្រធានាធិបតីអ៊ុយក្រែនលោកវ៉ូឡូឌីមសេលេនស្គី បានតើទូស្គាល់ថាភាពជឿនលឿននៃប្រតិបត្តិការវាយបករបស់អ៊ុយក្រែនគឺមានភាពយឺតយ៉ាវជាងការរំពឹងទុកខណៈប្រធានាធិបតីរុស្ស៊ីលោកពូទីនបានប្រឡេយសម្ដីថាប្រតិបត្តិការវាយបករបស់ទីក្រុងគៀវបានបរាជ័យទៅហើយ